បាទអីញ៉ាំបងអានេះ ចា បាទអីញ៉ាំបងអានេះល្ងាចនេះ មាន់ដុត អូមាន់ដុត ខំត្រីអាំង អូបងដុតហ៎ ហើយចាបក បាទ បងដុតបតលដែរ អូនេះ កណាបអីសា បាយកណាប ហើយ ណា មាននេះ អឺចុះបងបុកល្ហុងនេះមិនណាគេបុកមកបុកល្ហុងនេះបង សូយ៉ាឯង សូយ៉ាបុកផ្ញើបងហ៎ ប្អូនសូរយ៉ាចំទាវប្អូ អូ ន ជំទាវប្អូនខាងនេះ បាទ ចា OK អរគុណចា ញ៉ាំពីជំងាយ ចុះបងត្រីស្រែបងត្រីស្រែនេះ ត្រីស្រែចា ចុះត្រីណាគេបុកបង ត្រីស្រែហ្នឹងអឺអេគ្នាប៉ាសីហៈហ្នឹងគាត់ទៅចាប់ថ្មីថ្មីហ៎ អូចាំបងហ៎ អូនៅរួម បាទ ហ្មងត្រីហ្នឹងណា អូ ហើយឲ្យអាពេជ្រវាអាំង ចាំបងណា ចា បាទ ឆ្ងាញ់ណាស់អូសាច់ អូបងចង់ចង់ណែមបងណែមបងណែមនេះណែម ណែមហ្នឹងមកពីខេត្តខេត្ត បងត្រីអូមកស្រុកយើងបងណា ចាមកអូន អូបាទឥឡូវអឺ បាយតំណើបអូនតុនល្អ បាទឥឡូវខ្ញុំញ៉ាំបាយណាឥឡូវខ្ញុំខ្ញុំឥឡូវខ្ញុំហែកមន់មួយណាមន់ ចាផ្លែមន់ បាទអានេះ ញ៉ាំផ្លែមន់មួយត្រី បាទនេះបងដាក់ហើយបងដាក់ហើយ ចា អូព្រឹកទូចៅអូនេះញ៉ាំឯនៅញ៉ាំនៅណែណែអឺ តែកពតដែរ បាទអូនេះចុងភៅពងឥឡូវពងហែកមន់ណាហែកមន់បុកយើងមានអីទេមានបាយជុំគ្នាហ្នឹងបង បាយជុំគ្នាហ្នឹងហើយមាន អើបាយមហូបមកពីផ្ទះទៅអស់លុយតិចអើតិចមែនបាទ អស់លុយតិចតិច ហ្នឹងហើយអូនេះព្រឹកមើលបងនេះអីនេះត្រី7បុកទៀត 7បុកញ៉ាំមួយត្រីអាំង ត្រីអាំង ត្រីអាំង បាទបាទ ស្រែ ណា បាទ OK ឥឡូវយើងទៅដល់ញ៉ាំបងហើយ ចាបង ដល់គេញ៉ាំបាយបាយ មាននេះបងរហូតមាន អូនៅបន្តទៀត ញ៉ាំទៅព្រោះចង់ចង់ពីថ្ងៃនេះអត់បានញ៉ាំបាយទេ អត់ទេ អូ កាន់មកពីកន្លះហ្នឹង ទេបងញ៉ាំថ្ងៃអានេះញ៉ាំល្ងាចតា ឥឡូវញ៉ាំណាបងបងយើងញ៉ាំ ខ្ញុំញ៉ាំ បាទបងបាទ អូ OK បាទ បើ តើបានយ៉ាងហើយបងបានបាទបាទ OK បង bye bye បង នេះ បាទ